ព្រះអើយដំណោះអពុកម្តាយសោះធ្វើឲ្យគូនស្រីតូចត្រូវមួយកៅអីអស់ជីវិតទាំងមិនទាន់ដល់ក្តីសួស្តីបងប្អូនជនរួមជាតិទាំងអអស់សូមស្វាគមន៍មកកាន់ Channel Watch New KH សូមអភ័យទោសរាល់កំហុសខុសឆ្គងដោយសារបាកពេកត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសពីសំណាក់បងប្អូនអ្នកទស្សនាសូម compleet ជួយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូក្រោយៗទៀតតោះដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅក្នុងអត្ថបទព័ត៌មានយើងវិញ នៅខេត្តបន្ទាយមានជ័យក្មេងស្រីមេណាក់តឹបតែមានអាយុមួយខூប7ខែបានរងរបួសធ្ងន់ហើយក្រោយមកក៏បានបាត់បង់ជីវិតតែម្ដងខណៈពេលបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យឯខេត្តស៊ីរាបការបង្កឲ្យក្មេងស្រីមេណាក់បានបាត់បង់ជីវិតគឺបណ្ដាលមកពី មានអង្គភើហឹងសាដោយចេតនារវាងឪពុកនិងម្ដាយរបស់នាងកាពីវិលីមម៉ងដប់យុបថ្ងៃទី14ខែមីនាឆ្នាំ2022កន្លងទៅនេះស្ថិតនៅក្នុងភូមិប្រាសាទត្បែងខុំមន្តីឆ្មាស្រុកថ្មពួរតាមន្ត្រីនគរបាលប៉ូលីសខុំមន្តីឆ្មាបានឲ្យដឹងថាឪពុកក្មេងស្រីរងគ្រោះខាងលើឈ្មោះលូសធំអាយុ28ឆ្នាំនិងម្ដាយឈ្មោះខនខួចអាយុ38ឆ្នាំ ハイクルサーមួយនេះនោះនៅក្នុងភូមិកើតហេតុខាងលើក្រោយពីបង្កហិង្សាបណ្ដាលឲ្យកូនស្រីរងគ្រោះរបួសធ្ងន់ដល់ឋានៈបាត់បង់ជីវិតប ොර ោះជាឪពុកក៏ត្រូវបានកងកម្លាំងសមាគតិរិះសំណាទូចការពីព្រំដែនផ្លើគោកលេខ807ចាប់ខត់ខ្លួនហើយប្រគល់ឲ្យនគរបាលដើម្បីសាកសួរនាំផងដែរចំពោះមុខសមាគតិ បុរសជាឪពុករូបនេះបានឆ្លើយសារភាពថាមុនពេលការថែតខ្លួនមកពីស៊ីឈ្នួលដកដំឡូងមីឲ្យគេក្រោយពីងូតទឹករួចខ្លួនក៏ទៅផឹកស៊ីនៅអាយផ្ទះមិត្តភ័ក្តិដែលធ្វើការជាមួយគ្នាលុះត្រឡប់មកផ្ទះវិញក៏ឆ្លោះប្រកាយជាមួយប្រពន្ធហើយក៏ត្រូវប្រពន្ធជេរតេះដៀលដល់ពូជផៅសន្តានថែមទៀតផង ដោយអំណាចនៃជាតិសូរាចូលក្នុងពោះផងទុបចិត្តមិនបានក៏ទាញកៅអីចោសំដៅទៅរោគប្រពន្ធដែលកំពុងតែដេកនៅក្នុងម ung រអ៊ូផងជេផងប៉ុន្តែគ្រានេះការប្រាស្រ័យអំពើហឹង្សាមិនបានត្រូវប្រពន្ធនោះទេបែជាត្រូវកូនស្រីតូចដែលកំពុងតែដេកក្បែរម្តាយចំសៀតផ្កាខាងស្ដាំបੰដាលឲ្យរបួសធ្ងន់តែម្ដងប្រភពព័ត៌មានដដដែលបន្តទៀតថាភ្លាមៗនោះ ក្មេងស្រីត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបងអាយថ្មពូនិងបញ្ជូនបន្តទៅមន្ទីរពេទ្យឯខេតស៊ីមរៀបបន្តទៅទៀតដើម្បីសង្គ្រោះជីវិតប៉ុន្តែអកុសលក្មេងស្រីរងគ្រោះបានស្លាប់នៅមន្ទីរពេទ្យហើយក៏បានបញ្ជូនមកផ្ទះដើម្បីរៀបចំធ្វើបុណ្យតាមប្រពៃណីទាំងក្តីអាឡោះអាល័យក្រៃលែង ចំណែកឯកជនដៃដល់ជាឪពុកវិញត្រូវបានបញ្ជូនទៅផ្នែកនគរបាលព្រមអធនស្រុកថ្មពួកនិងកសាងសំណុំរឿងបញ្ជូនបន្តទៅស្នងការនគរបាលខេត្តបន្តទៀតបាទសូមអរគុណប្រិយមិត្តជាខ្លាំងដែលបានតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជូនពរឲ្យប្រិយមិត្តជួបតែសេចក្តីសុខនិងរកទទួលទានមានបានសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ